ការពីថ្ងៃទី23ខែ4ឆ្នាំ2019ក្រុមហ៊ុន ASUS បានធ្វើការចេញវីដេអូ trailer មួយដែលបង្ហាញអំពី laptop ស៊ីថ្មីរបស់ខ្លួនគឺ ASUS Strix-K3 ដែលធ្វើឲ្យពិភពលោកនិង gamer ទាំងអស់មានការចាប់អារម្មណ៍វាខ្លាំងមែនទែនដោយសារវាបានធ្វើការផ្លាស់ប្ដូរនៅរូបរាងនិងបន្ថែម feature ថ្មីៗដែលមើលទៅពិតជាគួរចាប់អារម្មណ៍ខ្លាំងណាស់អញ្ចឹងកុំឲ្យខាតពេលវេលាយូរថ្ងៃនេះខ្ញុំនឹងយកវាមកធ្វើការ review ជូនអ្នកទាំងអស់គ្នាលើកនេះ ASUS បានធ្វើការអាប់ដេតទៅលើរូបរាងនិងបន្ថែមមុខងារថ្មីហើយប្លែកខុសពីចំនួនមុនអញ្ចឹងនិយាយពីរូបរាងវិញបើយើងមើលទៅផ្នែកខាងក្រោយត្រង់កន្លែងបញ្ចេញខ្យល់យើងឃើញថាវាបានធ្វើការផ្លាស់ប្ដូររចនាបថថ្មីដែលមើលទៅដូចជាគូតឡាន Lamborghini អញ្ចឹង cool មែនតើបើប្រៀបទៅនឹង model ចាស់យើងឃើញថានៅពេលដែលយើងបើក laptop គឺវាមិនមានការបាំងត្រង់កន្លែងបញ្ចេញខ្យល់ដូចជាស៊េរីចាស់ឡើយចំពោះសម្បកខាងលើវិញយើងឃើញថាវាមិនមានអីខុសគ្នាច្រើនពីចំនួនមុនឡើយដែលធ្វើឡើងពីដែកជាមួយនឹងស្នាមឆ្នូតបន្ទាត់តិចបូករួមជាមួយនឹង logo កំណាច ROG ដែលអាចផ្លាស់ប្ដូរពណ៌ RGB បានបូករួមទាំងខាងក្នុងគឺជាផ្លាស្ទិកបែបកាបូនតែមិនមានក្រឡាប៉ារ៉ាដូចជាចំនួនចាស់វាទេនិយាយអំពីកម្លាំងវាវិញម្ដងមិនបាច់និយាយក៏អ្នកទាំងអស់គ្នាស្មានដឹងហើយថា laptop មួយនេះខ្លាំងប៉ុណ្ណាវាបានភ្ជាប់មកជាមួយនឹង CPU ចំនួនទី9 Core i7 9750X RAM 16GB មួយដើមជាមួយនឹង storage M.2 ជាប្រភេទ PCIe NVMe បូកជាមួយនឹង HDD 1TB ហើយ GPU វិញគឺ NVIDIA RTX 2060ចំពោះ screen វិញគឺមានទំហំរហូតដល់ 15.6 inch Full HD ជា panel IPS អញ្ចឹងវាល្អមែនទែនសម្រាប់អ្នកចូលចិត្តកែរូបភាពបូកជាមួយនឹង refresh rate រហូតដល់ 144Hz និង response time 3 millisecond អញ្ចឹងវាកាន់តែល្អទៀតសម្រាប់អ្នកចូលចិត្តលេងហ្គេមកម្សាន្តចំពោះផ្នែក I/O port វិញដែលផ្នែកខាងឆ្វេងយើងឃើញថាមាន run USB 3.2 ចំនួន3និង run ដោតកាស 3.5mm ជាប្រភេទ combo jack ឯ run ផ្សេងទៀតវាបានធ្វើការផ្លាស់ប្ដូរទៅខាងក្រោយជិតនឹងកន្លែងបញ្ចេញខ្យល់ដែលមានដូចជា run Gigabit LAN HDMI 2.0 USB Type-C និង run ដោតសាកថ្មអញ្ចឹងនៅផ្នែកខាងស្ដាំយើងនឹងមិនឃើញមាន port អ្វីផ្សេងក្រៅពីកន្លែងដាក់ keystone ទេហើយត្រង់នេះហើយគឺជា feature ថ្មីដែលធ្វើឲ្យគ្រប់គ្នាចាប់អារម្មណ៍ទៅលើវាបើតាមការបញ្ជាក់ពី ASUS keystone គឺប្រើសម្រាប់នៅ unlock profile ឬ system setting ដែលយើងបានកំណត់រួចដូចជាភ្លើងពណ៌ keyboard ប្រព័ន្ធបញ្ចេញខ្យល់វាក៏អាចរក្សានៅឯកសារសម្ងាត់ផងដែរដោយ keystone នេះគឺជាបន្ទះ NFC chip អញ្ចឹងអ្នកទាំងគ្នាក៏អាចយកវាទៅប្រើប្រាស់លើ laptop K3 ផ្សេងទៀតក៏បានដែរវានឹងបង្ហាញចេញនៅ profile setting ដោយយើងធ្លាប់កំណត់រួចអ្វីដែល ASUS អាប់ដេតទៅលើ laptop K3 ឲ្យកាន់តែលោទៀតនោះគឺ keyboard របស់វាលើកនេះ ASUS បានធ្វើការអាប់ដេត keyboard ទៅជាប្រភេទ RGB per key ខុសពីចំនួនមុនជាប្រភេទ RGB for zone ហើយ effect ភ្លើងទាំងអស់យើងក៏អាចផ្លាស់ប្ដូរបានដោយប្រើកម្មវិធី Amrigrad របស់ ASUS ឲ្យកាន់ពិសេសជាងនេះទៀត ASUS ក៏បានធ្វើការអាប់ដេតទៅនៅខ្សែបន្ទាត់ភ្លើង RGB ដោយលើកនេះ ASUS បានដាក់វាជុំវិញ laptop តែម្ដងនៅពេលដែលយើងបិទភ្លើងគឺបែបនេះបើយើងក៏លេចមើលច្បាស់ទៅបាតខាងក្រោមវិញយើងឃើញថានៅត្រង់រុនបញ្ចេញខ្យល់តូចគឺមានអក្សរ ROG Republic of Gamer ដែលមើលទៅ look cool មែនតើចំពោះផ្នែករឹងខាងក្នុងវិញម្ដងយើងឃើញថាវាមានដែកត្រជាក់ដើម្បីបន្សាបកម្ដៅចំនួន6សរសៃនិងរុន slot បន្ថែម RAM មួយដើមទៀតក្រៅពីនេះយើងមានដូចជា speaker មួយគូកម្លាំង 4W ដែលវាអាចបញ្ចេញសំឡេងបុកបាសធ្ងន់គួរសមអាចទទួលយកបាន
Từលើការលេង game ខ្ញុំធ្លាប់យក laptop មួយនេះទៅធ្វើការ testing ជាមួយនឹង RAM 16GB មួយដើមនិង 8GB ដើមរួចមកហើយជាលទ្ធផលដូចអ្នកទាំងអស់គ្នាមើលវីដេអូមុនចឹងរាល់ game ទាំងអស់គឺទទួលបាន frame rate ខ្ពស់ល្អណាស់ប៉ុន្តែយល់ល្អយើងគួរតែ upgrade RAM មួយដើមទៀតព្រោះថា dual channel ធ្វើការប្រសើរជាង single channel ចំណែកឯការ render វីដេអូ 1080p រយៈពេល10នាទីចេញពី Adobe Premiere គឺចំណាយពេលរហូតដល់7នាទីប៉ុន្តែបើសិនជាយើងចង់ឲ្យវាលឿនជាងនេះយល់ល្អគួរតែ upgrade RAM មួយដើមទៀតអញ្ចឹងវាចំណាយពេលត្រឹមតែ5នាទីប៉ុណ្ណោះបើសិនជាយើងប្រើប្រាស់ RAM ពីរដើមចំពោះកម្លាំងថ្មវិញសម្រាប់ការចាក់វីដេអូក្នុង YouTube 1080p ជាមួយនឹងកម្រិតពន្លឺ 50% វាអាចស៊ូបានរហូតដល់4ម៉ោង54នាទីឯការលេង game វិញវាស៊ូបានត្រឹមតែ1ម៉ោង5នាទីប៉ុណ្ណោះជារឿងធម្មតាទៅហើយសម្រាប់ gaming laptop ទូទៅជាចុងបញ្ចប់សម្រាប់ laptop Asus Star Series មួយនេះគឺពិតជាល្អណាស់សម្រាប់ gamer ឬក៏ designer ទាំងរូបរាងនិងកម្លាំងវាអាចបំពេញតម្រូវការយើងបានយ៉ាងល្អបន្ថែមពីនេះវាមាន feature ថ្មីដូចជា Keystone ដែល laptop ដទៃទៀតមិនមានដូចវាបូករួមជាមួយនឹងភ្លើងខ្សែបន្ទាត់ RGB ដែលវាព័ទ្ធជុំវិញតួ laptop នោះគឺកាន់តែទាក់ចិត្តមួយកម្រិតទៀតអញ្ចឹងអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះ laptop Asus Scar Free មួយនេះហើយអ្នកទាំងអស់គ្នាក៏អាចរកទិញបាននៅទាំង3សាខារបស់ Vitech Computer ជាមួយនឹងតម្លៃ$1859ហើយក៏សូមទោសផងបើសិនជាមានកំហុសខុសឆ្គងត្រង់ណាហើយក៏សូមអធិស្ឋានផងអ្នកទាំងអស់គ្នាក៏អាច comment ឬ inbox រិះគន់ក្នុងនៃស្ថាបនាផងដែរអរគុណសម្រាប់ការតាមដានវីដេអូមួយនេះពីដើមរហូតដល់ចប់ជួបគ្នាជាមួយនឹងវីដេអូ review laptop ផ្សេងទៀតនៅពេលក្រោយAce Banks on the track.